ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូថ្ងៃនេះផងដែរនាងខ្ញុំនឹងបង្ហាញជូនពុកម៉ែបងប្អូនពីប្រភេទឈុតប្រព័ន្ធចម្រោះទឹកស្អាតដែលយើងធ្វើការចម្រោះគឺមាន5តង់ផងដែរដែលខាងក្រុមហ៊ុនយើងខ្ញុំរៀបចំតាមបែបស្តង់ដារប្រព័ន្ធចម្រោះទឹកស្អាតតែម្ដងចា៎ហើយការចម្រោះនេះគឺមានរហូតដល់5ដំណាក់កាលពុកម៉ែបងប្អូនចា៎ដែលមានជាមួយនឹងម៉ូទ័រជំរុញទឹកថែមទៀតចា៎ការចម្រោះគឺយើងប្រើប្រាស់ជាមួយនឹងធុងទី1ចាធុងទី1គឺយើងធ្វើការជួយដកនៅកកជាមួយនឹងធ្វើទឹកឲ្យថ្លាផងដែរធុងទី2គឺជួយដកក្លិនចានិងកកដីចាធុងទី3គឺជួយដកនៅភាពរឹងដែលមាននៅក្នុងទឹកកាន់តែល្អថែមទៀតចាបន្ទាប់ពីយើងធ្វើការឆ្លងកាត់នៅធុងទាំង3នេះហើយគឺយើងចូលដល់ចា filter ដែលជួយដកកកដីផងដែរណាចាបន្ទាប់ពីយើងធ្វើការឆ្លងកាត់ជាមួយនឹង filter ដកកកដីហើយគឺយើងធ្វើការចូលចាបន្តទៀតជាមួយនឹងប្រភេទ UA Pro ចាដែលមានតួនាទីដកពណ៌ទឹកចាកកដីមិនល្អនិងជួយធ្វើទឹកឲ្យថ្លាកម្រិតខ្ពស់ផងដែរចាដូច្នេះហើយសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានជាឈុតប្រព័ន្ធចម្រោះទឹកស្អាតដែលធ្វើការប្រើប្រាស់ប្រចាំថ្ងៃឬមួយក៏តាមស្ថាគារ resort ផ្សេងៗបងប្អូនអាចធ្វើការតាក់ទងជាមួយនឹងខាងក្រុមហ៊ុនយើងខ្ញុំបានចាហើយក្រុមហ៊ុនយើងខ្ញុំគឺមានការរៀបចំជាប្រព័ន្ធចម្រោះទឹកស្អាតទាំងខ្នាតតូចនិងខ្នាតធំសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការអាចចេញតាក់ទងមកកាន់ក្រុមហ៊ុនយើងខ្ញុំបានចាសូមអរគុណសូមជម្រាបលា។